ចូលគ្រាប់ដែកអីបាទអូគ្រាប់ដែកក៏ខ្លាំងដែរបាទបាទបាទអើយថ្ងៃនេះទី28ខែ5 2025អីវ៉ាន់ចូលបាន4ម៉ូតបាទអើយអា1 2 3នេះម៉ូតចាស់ទេបាទតែអាមួយនេះម៉ូតថ្មីអើយមួយនេះ MNP 9បាទអើយអានេះវាបាទអើយបច្ចៈអើយអីវ៉ាន់ពួកនេះប្រើគៀសទេបាទប្រើគៀសក្របជឿក្របដែកបាទយើងលេងក្នុងការកីឡាតែអា MNP នេះវារូបរាងដូចកភ្លើងមែនតេនបាទ100ទាំង100បាទអាហ្នឹងពីខាងក្រៅបាទរូបរាងក្រៅដូចអារបស់ពិត100ទាំង100បាទហើយអើយមួយនេះវាល្បីខ្លាំងបាទរឿងនឹងគិតតិចវាល្បីខ្លាំងនៅក្នុងពិភពលោកបាទនៅពេលនេះបាទអាកភ្លើងមែនតេនម៉ូតនេះសេរីនេះវាល្បីខ្លាំងបាទនៅអាមេរិកចេះប៉ូលីសអីគេប្រើច្រើនបាទមួយនេះបាទគឺគេប្រើច្រើនមែនទែនបាទមួយនេះគឺល្បីទូទាំងពិភពលោកតែអាមួយនេះប្រើគៀសទេបាទប្រើគៀសក្របជឿក្របដែកខ្ញុំយកមកទុកលេងខ្លួនឯងឬក៏បងប្អូនណាពេញចិត្តខ្ញុំដាក់ឲ្យបាទតែតម្លៃនឹងខ្ពស់បន្តិចតម្លៃវា300ជាងបាទអើយបាទរឿងនឹងងឹតអត់សូវច្បាស់បាទរឿងថាស្អាតតនេះស្អាតឲ្យបាទទម្ងន់ក៏អត់ធ្ងន់ដែរបាទទម្ងន់ស្រាលហើយកៃវាក៏ទៅរូបរាងខាងក្រៅដូចស៊ីន100ទាំង100បាទគឺរោងចក្រគេធ្វើមកគេសុំច្បាប់សុំអីត្រឹមត្រូវបាទគឺរូបរាងវាចេញមកស្អាតស្អាតហើយដូចបើកភ្លើងមែនទែនគឺល្បីបាទល្បីទូទាំងពិភពលោកតែមួយនេះគឺប្រើគៀសទេបាទគឺសមត្ថភាពខ្ញុំអត់មានតែងអាបោះពិតយកមកលេងទេទោះមានលុយទិញក៏អត់ទិញដែរបាទគឺខ្ញុំទិញតែអាប្រើគៀសយកមកលេងតែប៉ុណ្្នឹងឯងបាទបាទអើយមើលច្បាស់រូបរាងវាបាទគឺអាបោះស៊ីនមិនអាប្រើគៀសនេះដូចគ្នាបាទតែវាមាន3សេរីវាមានអាអាតែងបាទអើយមិញមានភ្ញៀវកាទេមកបាទអានេះ stop សិនបាទអើយមកអាមួយនេះបាទអើយអាមួយនេះ WE របស់តៃវ៉ាន់បាទអានេះក៏តៃវ៉ាន់ដែរបាទតែអាមួយនេះ 18C ខ្ញុំខានធ្វើវីដេអូយូរហើយបាទឥឡូវធ្វើវីដេអូមួយសារទៀតបាទ WE ក៏18 18C បាទមួយនេះយើងបាញ់ម្ដងមួយគ្រាប់ក៏បានបាញ់រះក៏បានយើងចុចមកក្រោមបាញ់រះចុចទៅលើបាញ់ម្ដងមួយគ្រាប់បាទអើយហើយសេរីក្លោះបាទខ្ញុំបញ្ជាក់បាទស្លាយវាដែកអាស្នាប់ក្រោមនេះជឿបាទក៏ភ្លើងមែនទែនក៏ដូចគ្នាដែរបាទដែកលីជឿអាមួយនេះក៏ដូចគ្នាបាទមែនទែនក៏ដែកលីជឿដែរបាទស្លាយគឺដែកតែអាស្នាប់ក្រោមនេះជឿបាទឥឡូវមកតអើយអាពីរនេះទៀតបាទអាមួយនេះអើយ19 11 WE តៃវ៉ាន់ដូចគ្នាបាទតែនេះវាពើអ៊ីណុកបាទមួយនេះលក់ដាច់ជាងគេដែរបាទពើអ៊ីណុករលោងស្អាតបាទមួយនេះវាបាញ់បានតែម្ដងមួយគ្រាប់ទេតែវាអាចចាក់សោបានបាទចាក់សោសាឡាយក៏បានហើយរឿងកាយវាវាអត់រៀលទេបាទកាលណាយើងអត់បានកាន់ដល់ពេលយើងកាន់វាចុចអានេះបាទហើយយើងទើសកាយបានហើយចាក់សោសាឡាយបានហើយអើយបងរបស់វាក៏ពើអ៊ីណុកដែរបាទនេះបងរបស់វាបាទអឺកនេះខ្ញុំនឹងធ្វើតេស្តឲ្យមើលឲ្យគ្រប់បាទបងប្អូនចំណាយពេលបន្តិចបាទចំណាយពេលមើលបន្តិចនេះបងរបស់វាបាទអើយមួយនេះអើយ M92 បាទអើយមួយនេះ M92 អាក្រោមនេះវាអត់មានជើងចាប់ទេបាទបើ M9A1 មានជើងចាប់ហើយវាបាញ់រះបានអាពេតានេះវាបាញ់បានតម្ដងមួយគ្រាប់ទេបាទបើអា M9A1 វាមានជើងចាប់ red dot តែនេះយើងបាញ់រះបានចុចមកលើនេះបាញ់ដល់មួយគ្រាប់ចុចមកកណ្ដាលនេះបាញ់រះចុចមកក្រោមនេះចាក់សោបាទអានេះក៏ពើអ៊ីណុកដែរបាទតែនេះវាបាញ់បានតម្ដងមួយគ្រាប់បើថាបាញ់រះបាន M9A1 តែវាដាច់ stop បាទវានៅតែ M92 បងរបស់វាបាទអើយឥឡូវខ្ញុំនឹងធ្វើតេស្តមួយមួយបាទតែថ្ងៃនេះចង់បង្ហាញអានេះជាងគេបាទនេះបាទដែលថាល្បីខ្លាំងល្បីខ្លាំងមែនទេបាទមួយនេះបាទតែនេះប្រើគៀសទេបាទអាឃ្លើមែនទេបាទវាល្បីតែប្រើគៀសនេះក៏ល្បីដែរបាទអឺយកទៅអន្សំទុកយកទៅបាញ់លេងក្នុងដីចកាដីក្រោយផ្ទះបាទអើយឥឡូវខ្ញុំបញ្ជាក់តម្លៃមួយមួយបាទហើយមួយឈុតវាមានចេះបាទមួយឈុតមួយឈុតវាមានគៀសមួយកំប៉ុងយើងលេងបានខ្ទង់1000គ្រាប់បាទគ្រាប់ដែកមកកញ្ចក់មកដបនេះវាប្រហែលជា700គ្រាប់ហើយណាគ្រាប់ជឿមកកញ្ចប់នេះវា4000គ្រាប់តែនេះកញ្ចប់តូចទេបាទខ្ញុំយកមកធ្វើតេស្តអាកញ្ចប់ធំខ្ញុំបានដាក់មកបាទវាមកកញ្ចប់វា4000គ្រាប់បាទអើយតម្លៃខ្ញុំបញ្ជាក់បាទអាមួយនេះមួយឈុត320អា 18C នេះ240បាទអា M19 11នេះតួវាដែកសុតបាទតួដែកសុតអានេះក៏240ដែរបាទ240បើអាពេតានេះអានេះ25បាទអានេះ25បើថាវា M9A1 បាញ់រះបានអាហ្នឹង26 វាខុសគ្នា10រៀលបាទអើយយើងចង់ស្អត់កហើយបាទហើយរបៀបប្រើបាទគឺដូចគ្នាបាទរបៀបប្រើឧទាហរណ៍ថាអើយយើងយកបងមកបាទនេះយើងកាន់បងចឹងមកយើងបញ្ចូលគៀសប្រហែលជា10វិនាទីវាពេញវាពេញយើងបាញ់បានប្រហែលជា2ដងហើយមកបងនេះយើងដាក់បានប្រហែលជា20គ្រាប់ជាងគ្រាប់ដាក់2ជួរបាទបាទបងវាក៏ស្អាតដែរបាទបាទអើយចាំមើលខ្ញុំនឹងប្រាប់ពីរបៀបប្រើហើយនឹងតេស្តកម្លាំងវាមួយមួយឲ្យមើលបាទបាទតម្លៃបញ្ជាក់ឲ្យបាទ320 240 240 250បាទមួយឈុតវាមានដូចគ្នាបាទបាទអើយយកអាមួយនេះមកតេស្តមុនបាទអើយគ្រឿបខ្ញុំដាក់ອັນ2ជួរបាទគ្រឿបជឿនិងគ្រឿបដែកបាទហើយគៀសយើងបញ្ចូលរួចហើយបាទបញ្ចូលប្រហែល10វិនាទីវាពេញបាទអើយមើលរូបរាងស្អាតមែនទែនបាទមើលខាងណាក៏ស្អាតដែរបាទអើយខ្ញុំតេស្តប្រហែលជា5ម៉ែត្របាទមុនដំបូងនេះគ្រឿបជឿបាទអូកម្លាំងខ្លាំងគួរសមបាទអូហូអូកម្លាំងខ្លាំងបាទហើយចូលគ្រាប់ដែកអីបាទអូគ្រាប់ដែកក៏ខ្លាំងដែរបាទបាទអើយអស់គ្រាប់ជាបស្លាយបាទយើងចង់ទម្លាក់ស្លាយចុចអានេះវិញបាទនេះបាទហើយយើងដាក់គ្រាប់យើងបាញ់បានមួយសាទៀតអើយយើងចូលគៀសម្ដងនេះយើងបាញ់បានប្រហែលជា2បងបាទស្អាតខ្លាំងមួយនេះបាទស្អាតកប់បាទអើយមួយនេះ18បាទខ្ញុំដាក់គ្រាប់ជឿនិងគ្រាប់ដែកបាទយើងចុចអាលើនេះបាញ់អាម្ដងមួយគ្រាប់ចុចអាក្រោមបាញ់រះតែឥឡូវខ្ញុំបាញ់ឲ្យម្ដងមួយគ្រាប់មុនបាទបាទមើលខាងនេះស្អាតបាញ់កំប៉ុងសិនបាទអូកម្លាំងគួរសមបាទបាទហើយចូលគ្រាប់ដែកអីបាទបាញ់ដកម្ដងបាទអើយបាញ់ដបសិនបាទបាទអើយចិត្តអស់គ្រាប់បាទអើយយើងចង់បាញ់រះចុចអានេះបាទចុចចុះក្រោមមកយើងបាញ់រះបានអូបាញ់ខុសបាទមិញអើយតែអស់គ្រាប់ចិត្តស្រឡាយដូចគ្នាបាទគឺកម្លាំងវាខ្លាំងបាទដកបងមក